everyone and ជំរាបសួរបងប្អូនទាំងអស់គ្នាបាទមកជួបអមែនទៀតហើយជាមួយនឹងការ update សកម្មភាពតារាប្រុស Top A នៅក្នុងប្រទេសចិនហើយនៅក្នុងសកម្មភាពនោះគឺធ្វើឲ្យម្ដាយយើងទាំងអស់គ្នាគឺថាពោពេញទៅដោយការលើកជាតិស្គាល់ខ្លាំងតែម្ដងអ្វីដែលពិសេសក្នុងការផុសរបស់ពួកគាត់នោះក៏មានមូលហេតុដែរអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយមែនទេតើតារាជួបមុខប្រុសនៅក្នុងប្រទេសចិននឹងជានរណាគេហើយមានរឿងអ្វីខ្លះតោះឥឡូវកុំអោយចាំយូរយើងទៅមើលការតែថ្មីទាំងអស់គ្នាហេហេហេតារាប្រុសជួបមុខ Top A នៅក្នុងប្រទេសចិនគឺគ្មាននរណាទេទាំងអស់គ្នាគឺ Wang Jibo and Sao Chan នោះអីអូខេមុននឹងទៅមើលសកម្មភាពរបស់ពួកគាត់ Admin ក៏ចង់ឲ្យអ្នកទាំងអស់គ្នាដឹងពីចំណុចសំខាន់មួយចំនួនដែលល្ងាចមិញនេះ Best Couple ឲ្យយីចាន់យើងគឺកំពូលតារាប្រុសល្បីបានធ្វើការ Update នៅ Account ដូចយើងរបស់ពួកគាត់គឺក្នុងពេលដំណើរគ្នាហើយទៅលើคลิปនោះក៏មានលក្ខណៈជិតស្និទ្ធនិងអត្តន័យនៅក្នុងវីដេអូនោះផងដែរអញ្ចឹងនៅក្នុងការ Update នេះគឺមានមូលហេតុនៅខាងក្នុងនោះអញ្ចឹង Admin នឹងប្រាប់អ្នកទាំងអស់គ្នានៅចុងវីដេអូអញ្ចឹងចង់ដឹងថាតើក្នុងវីដេអូនោះមានសកម្មភាពអ្វីដែលគួរឲ្យកត់សម្គាល់នោះតោះយើងទៅមើលសកម្មភាពវីដេអូថ្មីទាំងអស់គ្នាអូខេសម្រាប់ការ Update ទី1នេះគឺ Wang Jibo ដូចយើង Update ហើយនៅក្នុងនោះ Wang Jibo បានធ្វើដៃដើម្បីបង្ហាញពីរូបរាងនិងភាពសង្ហារបស់គាត់នៅក្នុងវីដេអូនេះហើយ style នៃការធ្វើដៃនេះក៏ជាទម្លាប់និង style របស់សៅចាន់ដូចគ្នាផងដែរសម្ប័យតែទម្លាប់ហើយ style ទាំងអស់គ្នាក៏ខិតផលដែរចង់និយាយចឹងអូខេមិនត្រឹមតែប៉ុណ្ណឹងទេមួយម៉ោងជាងក្រោយសៅចាន់ Studio ក៏បាន update វីដេអូរបស់សៅចាន់នៅលើគណនី account Douyin របស់គាត់ផងដែរហើយនេះគឺជាវីដេអូដែល Studio សៅចាន់បាន update នៅក្នុង Douyin ដែលក្នុងវីដេអូនេះគឺនិយាយអំពីចំណងចំណុចចិត្តរបស់សៅចាន់ហើយក៏បានសួរសំណួរទៅសៅចាន់មួយសំណួរម្ដងពីអ្វីដែលគាត់ចូលចិត្តហើយឲ្យសៅចាន់ជ្រើសរើសនៅចម្លើយដែលគាត់ចូលចិត្តផងដែរអញ្ចឹងនៅក្នុងវីដេអូនេះបង្ហាញពីចំណងចំណុចចិត្តនិងការចូលចិត្តរបស់សៅចាន់ដែល fan ទាំងអស់គ្នាកំពុងតែចាប់អារម្មណ៍ហើយនឹងចង់ដឹងពីអ្វីដែលសៅចាន់ចូលចិត្តផងដែរអញ្ចឹងវីដេអូនេះគឺបានបង្ហាញទៅ fan ទាំងអស់គ្នាឲ្យបានដឹងពីចំណងចំណុចចិត្តបន្ថែមទៀតរបស់សៅចាន់អូខេអញ្ចឹងកុំឲ្យរងចាំយូរបន្តពីអ្នកទាំងអស់គ្នាមើលវីដេអូហើយ admin នឹងធ្វើការបកមួយសំណួរមួយសំណួរម្ដងហើយ admin នឹងបង្ហាញអ្នកទាំងអស់គ្នាពីមួយសំណួរថាតើមានអ្វីកាត់ឡើងហើយមានអ្វីដែលពាក់ព័ន្ធជាមួយនឹង score របស់យើងអញ្ចឹងកុំឲ្យចាំយូរតោះយើងទៅមើលការបកប្រែទាំងអស់គ្នាអូខេអញ្ចឹងរាល់សំណួរទាំងអស់គឺផ្ដើមក្បាលដោយតើសៅចាន់ចូលចិត្តអញ្ចឹងនៅពេលដែល admin បកប្រែតគឺ admin បកប្រែទៅលើសៅចាន់ចូលចិត្តអ្វីអញ្ចឹងអ្នកទាំងអស់គ្នាអាចយល់ទៅលើចំណុចហ្នឹងណាដែលសំណួរទី1សួរថាកាសស្ដាប់ត្រចៀកអត់ខ្សែនិងមានខ្សែហើយចម្លើយសៅចាន់ជ្រើសរើសយកកាសមានខ្សែប៉ុន្តែអ្វីដែលចាប់អារម្មណ៍នៅចំណុចនេះទាំងអស់គ្នាសៅចាន់គាត់បាននិយាយថាគាត់ចូលចិត្តប្រានៅកាសមានខ្សែប៉ុន្តែអ្វីដែលគួរចាប់អារម្មណ៍នោះសៅចាន់មិនដែលប្រាកាសមានខ្សែនោះទេទាំងអស់គ្នាគឺគាត់ប្រើកាសអត់ខ្សែហើយកាស Bluetooth ទៀតដូចអ្នកទាំងអស់គ្នាឃើញនៅក្នុងរូបអញ្ចឹងហើយអ្នកដែលចូលចិត្តប្រាកាសខ្សែនោះគឺ Wang Jibo ហេហេយ៉ាងមានន័យថាសំណួរទី1នេះក៏គាត់អត់និយាយពីខ្លួនឯងទេត្រូវនិយាយពីចំណងចំណុចចិត្តប្អូនណក៏គាត់លេងខូចដាក់ទៀតដែរឃើញទេអូខេហើយសម្រាប់សំណួរទី2គុយទាវឬមួយក៏បាយហើយចម្លើយដែលសៅចាន់ជ្រើសរើសនោះគឺបាយហើយត្រង់ចំណុចកន្លែងនេះទាំងអស់គ្នាបើសិនជាសៅចាន់អត់ជ្រើសរើសយកបាយទេទៅដល់ផ្ទះវិញដឹងតែកូនក្មេងវាយបខំឲ្យញ៉ាំបាយទៀតដែរទាំងអស់គ្នាដោយការថតឲ្យអានតាមនោះអីព្រោះដោយសារតែទីទីយល់ចិត្តកកើចឹងណាដឹងតែកកើអត់ញ៉ាំបាយគឺជាកុពេហើយតែងតែបង្ខំនឹងសួរចាន់កើឲ្យញ៉ាំបាយរហូតទាំងអស់គ្នាលក្ខណៈថាបារម្ភឲ្យស្រឡាញ់អញ្ចឹងណាតើអ្នកមានស្នេហាបានយល់អារម្មណ៍មួយនឹងអេដមីនបកផងចង់លើកជាតិស្គាល់ខ្លួនឯងបដាបដាទាំងអស់គ្នាអូខេហើយសម្រាប់សំណួរទី3ចូលចិត្តផ្ញើសារដោយការសរសេរឬមួយក៏វាយជាសំឡេងហើយចម្លើយសៅចាន់បានជ្រើសរើសយកការផ្ញើសារដោយការសរសេរមូលហេតុចឹងហើយទាំងអស់គ្នាបានពេលដែរសៅចាន់ហើយវ៉ាងយីពូធ្វើការតែងតែមើលទូរស័ព្ទហើយញញឹមលក្ខណៈថាផ្ញើសារជាអក្សរសវត្ថិភាពជាងផ្ញើសារជាសំឡេងអញ្ចឹងទាំងអស់គ្នាតើតើអ្នកធ្លាប់មានស្នេហា private បានយល់អារម្មណ៍មួយនឹងទាំងអស់គ្នាហេហេចាក់ដោតអ្នកមានស្នេហា private ដែរអ្នកទាំងអស់គ្នាដែលកំពុងទស្សនាពីណាគេស្នេហា private ខ្លះសូមបញ្ជាក់មតិយោបល់នៅចំណុចកន្លែងហ្នឹងផងអូខេហើយសម្រាប់សំណួរទី4ថ្ងៃដែលមានពន្លឺថ្ងៃឬមួយក៏ថ្ងៃមានភ្លៀងហើយចម្លើយសៅចាន់បានជ្រើសរើសយកថ្ងៃដែលមានភ្លៀងធ្លាក់ហើយអ្វីដែលព
ពិសេសនៅចំណុចនេះទាំងអស់គ្នាវ៉ាងជីបូក៏ចូលចិត្តថ្ងៃដែលមានភ្លៀងធ្លាក់ដូចគ្នាផងដែរដែលវ៉ាងជីបូបានបង្ហោះនៅលើគណនី Weibo តខ្លួនរបស់គាត់ហើយជីបូ Official ក៏បានផុសពីអាកាសធាតុថ្ងៃដែលមានភ្លៀងធ្លាក់នេះផងដែរអាយ៉ាសំបីតាអាកាសធាតុក៏មានចំណងចំណុចចិត្តដូចគ្នាដែរទាំងអស់គ្នាគួរយល់ឡើយអូខេសម្រាប់សំណួរទី5ពេលវេលាដែលចូលចិត្តហាត់ប្រាណជាងគេនៅពេលណាហើយចម្លើយសៅច័ន្ទបានជ្រើសរើសគឺនៅពេលព្រឹកលក្ខណៈថាហាត់ប្រាណហើយធ្វើអាហារពេលព្រឹកឲ្យមនុស្សពិសេសហើយបានរៀបចំចេញទៅធ្វើការទាំងអស់គ្នាអញ្ចឹងដូចវីដេអូសៅច័ន្ទបានផុសនៅលើដូចយើងរបស់គាត់អញ្ចឹងលក្ខណៈថាសកម្មភាពជីវិតពិតប្រចាំថ្ងៃទាំងអស់គ្នានេះហើយគឺជាជីវិតគ្រួសាររបស់ច័ន្ទកើដល់ទាំងអស់គ្នាលើអត់មាននិយាយរឿងគ្រួសារហើយអត់មានគិតវិញឆ្ងាយណាគិតតិចតិចបានហើយកុំគិតជ្រៅពេកទាំងអស់គ្នាអត់មានបច្ចៈមុនឲ្យហើយព្រោះដល់យើងទាំងអស់គ្នាគឺថាប្រកាយគិតខ្លាំងណារឿងចឹងចឹងអូខេហើយសម្រាប់សំណួរទី6ទំលាប់នៃការវាយ keyboard 26ឬក៏9ហើយចម្លើយច័ន្ទកើបានជ្រើសរើសយក26 key អញ្ចឹងចំណុចកន្លែងនេះតើតស៊ូវ៉ាងជីបូបានដឹងទាំងអស់គ្នាតើតនឹង keyboard ហ្នឹងគឺការលេង game ហ្នឹងទាំងអស់គ្នាព្រោះដោយសារតា gamer របស់យើងហ្នឹងបានធ្វើឲ្យច័ន្ទកើចេះលេង game រហូតមកដល់ឥឡូវទាំងអស់គ្នាហើយសម្រាប់សំណួរចុងក្រោយគឺសំណួរទី7ថតរូប selfie ផុសភ្លាមភ្លាម yes or no ហើយចម្លើយច័ន្ទកើនោះគឺគាត់ជ្រើសរើសយក no ចំណុចកន្លែងនេះគឺ fan ទាំងអស់គ្នាគឺបានដឹងច្បាស់តែម្ដងព្រោះដូចអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងថាច័ន្ទកើតែងតែផុសរូបចាស់ហើយទម្លាប់នេះក៏ដូចទម្លាប់វ៉ាងជីបូដូចគ្នាផងដែរទាំងអស់គ្នាទាំងអស់គ្នាអាចកត់សម្គាល់បានទាំងវ៉ាងជីបូនិងសៅច័ន្ទមិនថា studio ឬមួយក៏ official គាត់ទេជាទូទៅតែងតែផុសរូបនិងវីដេអូដែលគាត់បានថតទុកត្រប់នៅក្នុងទូរស័ព្ទតែម្ដងទាំងអស់គ្នានៅក្នុងវីដេអូនេះអញ្ចឹងគឺសៅច័ន្ទបានថតយូរហើយមិនមែនទំតថតទេតែគាត់ត្រប់ទុកទំតថ្ងៃនេះគឺគាត់ផុសហើយវីដេអូរបស់វ៉ាងជីបូក៏ដូចគ្នាដែរទាំងអស់គ្នាគាត់ថតពេលតែមួយតែពេលខ្លះគាត់ផ្លាស់សម្លៀកបំពាក់ដូចអ្នកទាំងអស់គ្នាបានដឹងហើយវ៉ាងជីបូគ្រាន់តែកន្លែងតែមួយខាវតែមួយនឹងទេគឺគាត់ថតវីដេអូទុកហើយនៅពេលក្រោយមកគឺគាត់ផុសតែម្ដងអូខេបន្ទាប់ពីអ្នកទាំងអស់គ្នាបានមើលវីដេអូរបស់ admin បកប្រែហើយពន្យល់ទៅលើសំណួរមួយមួយដែលភ្ជាប់ជាមួយនឹងវ៉ាងជីបូគឺទាំងអស់គ្នាប្រកាសជាដឹងច្បាស់ហើយថាចំណងចំណូលចិត្តនិងទម្លាប់របស់វ៉ាងជីបូនិងសៅច័ន្ទគឺអត់ខុសគ្នាទេទម្លាប់របស់ពួកគាត់គឺសឹងតែអត់មានកន្លែងខុសតែម្ដងទាំងអស់គ្នាគឺដូចគ្នាច្រើនខ្លាំងមែនទែនឥឡូវមើលភាពជាក់ស្ដែងពេលវេលានៃការ post ដូចយើងរបស់វ៉ាងជីបូនៅម៉ោង 17:35 នាទីហើយពេលវេលាសៅច័ន្ទ Studio post នៅម៉ោង 19:00 នាទីហើយសម្រាប់ការ post នេះក៏ CPN ដែរទាំងអស់គ្នាគឺម៉ោងដែលពួកគាត់ផុសនេះគឺស្មើនឹង85នាទីដែលលេខនេះគឺតំណាងឲ្យវ៉ាងអ៊ីបូតោះឥឡូវយើងមកមើលទាំងអស់គ្នាសៅច័ន្ទស្ទីឌីយ៉ូផុសនៅម៉ោង 19:00 ហើយយកទៅដកចំនួនទូរលេខម៉ោងរបស់វ៉ាងជីបូ 17:35 នាទីអញ្ចឹងអ្នកទាំងអស់គ្នាយក 19 ដក 17 ស្មើនឹង2ហើយចំនួន2នោះគឺ2ម៉ោងហើយ2ម៉ោងស្មើនឹង120នាទីហើយអ្នកទាំងអស់គ្នាយក 120 ដក 35 នាទីគឺឃើញ85នាទីហេហេហេលក្ខណៈថាមុននឹងផុសបូកដកលេខទៅហើយអញ្ចឹងទាំងអស់គ្នាដើម្បីឲ្យបានលេខតំណាងឲ្យប្អូនណអេដមីនសង្ស័យអាអញ្ចឹងទាំងអស់គ្នាគិតថាជាការចៃដន្យឬមួយក៏មានចេតនាអេដមីនសង្ស័យថា account 2ហ្នឹងអ្នកផុសតែមួយទេដឹងទាំងអស់គ្នាលក្ខណៈថាយឺតម៉ោងប្រហែលនាទីហ្នឹងអាឡែងតែជប់ log out account 1ចូល log in account 1ទៀតអីចឹងណាហេហេហេប៉ែមបកគេយាយអូខេឥឡូវយើងមកចាប់អារម្មណ៍ចំណុចពិសេសដែលអេដមីនបាននិយាយពីដើមវីដេអូដំបូងថាមូលហេតុអ្វីបានវ៉ាងជីបូនឹងសៅច័ន្ទធ្វើការអាប់ដេតនៅវីដេអូ Doing ដូចគ្នាអញ្ចឹងយើងទៅលើវីដេអូនឹងការអាប់ដេតរបស់វ៉ាងជីបូនឹងសៅច័ន្ទថ្ងៃនេះគំនិតរបស់អេដមីននឹងដើរគឺយល់ដូចគ្នាថាវ៉ាងជីបូនឹងសៅច័ន្ទចង់បង្ហាញពីទំនាក់ទំនងខាប់ផលរបស់គាត់គឺនៅតែល្អព្រោះអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងមួយរយៈចុងក្រោយនេះគឺមានការផ្សព្វផ្សាយនៃការបែកបាក់និងពាក្យចាមរាមរឿងមិនល្អរបស់ពួកគាត់ជាច្រើនដូច្នេះទៅថ្ងៃនេះយាយច័ន្ទរបស់ពួកយើងបានផុសដំណើរទៅគ្នាទាំងដែរវីដេអូរបស់សៅច័ន្ទគឺថតទុកយូរហើយហើយអ្វីដែលពិសេសនោះហេតុអ្វីសៅច័ន្ទជ្រើសរើសយកវីដេអូដែលបង្ហាញពីចំណងចំណូលចិត្តរបស់គាត់ទាំងដែរពីមុនមិនដែរមានវីដេអូបែបនេះទេទាំងអស់គ្នាហេតុអ្វីនៅសុកសុកសៅច័ន្ទស្រាប់តែតម្រឹបពីចំណងចំណូលចិត្តហើយពិសេសទៅលើសំណួរសត្វតែសំណួរចាក់ដោតនិងសំខាន់សំខាន់ទៀតដោយសំណួរនិងចម្លើយទី1ដែលគាត់បានឆ្លើយអញ្ចឹងគឺមិនជាខ្លួនគាត់តែម្ដងហើយដោយអ្នកទាំងអស់គ្នាឃើញជាក់ស្ដែងនៅក្នុងវីដេអូដែលអេដមីនបានបង្ហាញ
អ្នកទាំងអស់គ្នាអញ្ចឹងរាល់សំណួររបស់សាវច័ន្ទគឺសិតតែមានពាក់ព័ន្ធជាមួយវ៉ាងជីបូទាំងអស់អញ្ចឹងអ្នកទាំងអស់គ្នាអាចយល់ដឹងច្បាស់ណាតើតើនឹងចំណុចនឹងថាអេដមីនចង់មានន័យថាមកចាអូខេដោយសារតែវីដេអូនេះជាស្កលធំហើយអេដមីនអាប់ដេតអត់មានបច្ចិតបជាងច្រើនទេអញ្ចឹងអេដមីនសូមបញ្ជាក់ជាចុងក្រោយសម្រាប់បងប្អូនទាំងអស់គ្នាមើលវីដេអូអេដមីនហើយវិភាគនឹងជឿដោយការគិតរបស់ខ្លួនឯងបងប្អូនទាំងអស់គ្នាគិតថាជឿយល់ស្របតាមអេដមីនក៏អូខេតែបើបងប្អូនយល់ថាមិនជឿមិនពិតទេបងប្អូនអាចអូសរំលងសូមកុំចូលខមមិននិងពាក្យមិនសមរម្យនៅលើវីដេអូរបស់អេដមីនអូខេអញ្ចឹងសម្រាប់វីដេអូស្កមួយនេះតើបងប្អូនយល់ឃើញយ៉ាងណាដែរតើទាំងអស់គ្នាកុំភ្លេចខមមិននៅគំនិតយោបល់ឲ្យអេដមីនបានដឹងផងហើយសូមរង់ចាំខមមិនរបស់បងប្អូនទាំងអស់គ្នាប្រកបដោយក្រមសីលធម៌និងសុជីវធម៌អូខេអញ្ចឹងសម្រាប់វីដេអូអាប់ដេតនេះគឺវែងខ្លាំងមែនទែនទាំងអស់គ្នាហើយសម្រាប់វីដេអូនេះអេដមីនប្រឹងឆ្លៀតធ្វើខ្លាំងមែនទែនមកទាំងអស់គ្នាដែលសារតែពេលយូរចឹងអេដមីនត្រូវចំណាយពេលធ្វើក៏យូរដូចគ្នាដែរអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងពេញចិត្តហើយរង់ចាំមើលស្កនៅវីដេអូបន្តទៀតអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូអេដមីនពីដើមរហូតដល់ចប់ហើយជួយអេដមីននៅវីដេអូក្រោយ Thank you everyone for your watching this video hope you guys enjoy this new candy and see me next video bye bye guys ជម្រាបលាបងប្អូនទាំងអស់គ្នា